รุมเพิ่มปรุมเพิ่มปีตะดาโคปะช่องผลัดปีตะดาโคสดมวยร้อยพีร้อยกาเวยตัดแทะคณีบาร์บอชนจิตจันมวยกรมนามิคณีบุญเนี่ยนั่นคือไวแต่เลือดชนจิตจันมันเนี่ยนกบาใบมุกใบมอดปองเนตโฮชิมระห้ามแต่มาลองบาคือเอาเป็นแต่สนะคือกรมชนสงสัยแต่จีชนจิตจันบาអមួយក្រុមដែលមានគ្នាបួនអ្នកនោះគឺបានវាយទៅលើបុរសដែលជាជនជាតិចិនម្នាក់នោះបណ្ដាលឲ្យរងរបួសបាក់ក្តោងច្រមុះប៉ោងភ្នែកខាងឆ្វេងហើយចាប់អូកកជនជាតិចិននោះរុញបញ្ចោក្នុងរថយន្តតែម្ដងបាទប៉ុន្តែនៅក្រោយដែលមានសភាពការបែបនេះគឺត្រូវបានកម្លាំងនគរបាលនៃអធិការដ្ឋានខណ្ឌពោធិ៍សែនជ័យនោះគឺចាប់គាត់ខ្លួនព្រាមបតាមរយៈលោកយឹមសារ៉ាន់ដែលជាអធិការកោបាល់ខណ្ឌពោធិ៍សែនជ័យបានប្រាប់មកអ្នកយកព័ត៌មានយើងថាកាលពីថ្ងៃទី11បាទថ្ងៃនេះគឺថាហេតុការណ៍ហ្នឹងគឺកើតឡើងកាលពីម៉ោង3រសៀលបាទហើយកើតឡើងកាលពីម្សិលមិញបាទអញ្ចឹងនៅចំណុចផ្ទះសំណាក់ដំរីធំស្ថិតនៅក្នុងភូមិកោបាល់ដំរី2សង្កាត់កកា2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញហើយនៅក្នុងនោះគឺថាជនសង្ស័យដែលគេចាប់គាត់ខ្លួនបាននោះទី1គឺឈ្មោះសុយយ៉ាន់យ៉ាន់ភេទប្រុសអាយុ34ឆ្នាំជនជាតិចិនមុខរបរធ្វើការនៅកាស៊ីណូហើយទី2ឈ្មោះថាហ្សាន់ប៊ីនភេទប្រុសអាយុ37ឆ្នាំជនជាតិចិនធ្វើការនៅកាស៊ីណូដែរទី3ឈ្មោះថាសុយជីងវូភេទប្រុសអាយុ30ឆ្នាំជនជាតិចិនធ្វើការនៅក្នុងក្រុមហ៊ុន1ចំណែកឯជនទី4នោះគឺឈ្មោះថាហ្សាន់លីមីងអាយុ25ឆ្នាំជនជាតិចិនធ្វើការនៅកាស៊ីណូចំណែកឯជនរងគ្រោះបាទជនរងគ្រោះជាជនជាតិចិនដែរនោះគឺឈ្មោះថាឈីហ្វុយមីងភេទប្រុសអាយុ27ឆ្នាំបាទមុខរបរជាអ្នកទេសចរទេហើយស្នាក់នៅផ្ទះសំណាក់ខាងលើគឺផ្ទះសំណាក់ខៃសានដែលស្ថិតនៅបណ្ដោយផ្លូវសាភរុស៊ីភូមិក្បាលដំរី2សង្កាត់កា2ខណ្ឌពោធិ៍សែនជ័យគឺត្រូវបានក្រុមជនជាតិចិនមួយអ្នកនោះវាយបាទរបួសធ្ងន់ធ្ងរត្រង់ចំណុចគឺថាក្តោងច្រមុះនឹងគឺបាក់តែម្ដងបាទគឺទាត់ហើយដាល់បាទសັບយកសັບយកតែម្ដងនៅក្នុងរូបភាពកាមេរ៉ាសវត្ថិភាពនៅក្នុងផ្ទះសំណាក់នេះគឺបានបញ្ចេញទៅឲ្យសមត្ថកិច្ចលោកយកទៅពិនិត្យហើយនឹងធ្វើការគេហៅថាចាត់វិធានការតាមនីតិវិធីច្បាប់បាទឃាត់ខ្លួនបាទកសាងសំណុំរឿងហើយអញ្ចឹងប៉ោងភ្នែកហើយបែកមាត់ហូរឈាមរហាមផងបាទហើយគេអោសបាទអោសជនរងគ្រោះនឹងគឺញុកចូលរថយន្តបាទអញ្ចឹងជនសង្ស័យនេះត្រូវបានបញ្ជូនទៅកាន់ផ្នែកជំនាញនៃអធិការដ្ឋាននគរបាលខណ្ឌពោធិ៍សែនជ័យរួចហើយដើម្បីសួរនាំហើយឃាត់ខ្លួនជាបណ្ដោះអាសន្នបន្តមកទៀតគេនឹងបន្តនីតិវិធីតាមច្បាប់បាទមិនយើងមិនដឹងថាតើមូលហេតុអ្វីទេបាទតាមរយៈឃ្លីបវីដេអូដែលត្រូវបានសម្បត្តិកិច្ចយកបានពីផ្ទះសំណាក់មួយនេះគឺថាឃើញឈើបាទចូលទៅបាទជនទាំង4នឹងបដាក់គ្នាដូចខ្ចងដើរចេញដើរចូលបាទចា៎ហើយម្នាក់ដែលអើឃ្យូនោះអាម្នាក់អើឃ្យូជនដៃដល់បាទវាយមុនជាអ្នកវាយដល់ជនរងគ្រោះទាត់ផងធាក់ផងដើរផងសັບយកសັບយកតែម្ដងហើយមុននឹងវាយនោះគឺថាឃើញខលដូចរបៀបខលឆាតជាសំឡេងតំណងគ្នាណាអញ្ចឹងគឺមិនដឹងថារឿងហេតុអីគំនុំគុំគួនរឿងអីរឿងណាមួយហេតុផលអីណាមួយទេបាទអញ្ចឹងគាត់ថាយើងក៏មិនបានទទួលបានព័ត៌មានលម្អិតពីសមត្ថកិច្ចដែរនៅពេលនេះអញ្ចឹងទេសមត្ថកិច្ចកំពុងតែធ្វើការខុតខ្លួននិងសួរនាំហើយនឹងធ្វើតាមនីតិវិធីបន្តបាទចា៎នេះគឺជាព័ត៌មានគេថាអសន្តិសុខជាតិមួយណាដែលជនជាតិបរទេសគាត់បានមកខ្មែរហើយក៏មានរឿងបែបអញ្ចឹងអញ្ចឹងនៅក្នុងពេលនេះគឺយើងអ្នកសារព័ត៌មានគឺយើងមិនដឹងថារឿងហេតុដើមចំនឹងយ៉ាងណាទេអញ្ចឹងអាចនឹងមានការបន្តតាមដានតទៅទៀតព្រោះនឹងមានការបកស្រាយយ៉ាងណាចាអញ្ចឹងសម្រាប់តកតងទៅនឹងព័ត៌មានតកតងសន្តិសុខនេះគឺធីវីគឺថាមិនមែនជាករណីទី1ទី2អីទេគឺញឹកញាប់ណាស់ដែលជនជាតិចិននៅប្រទេសកម្ពុជាយើងជាពិសេសនៅក្រុងភ្នំពេញនិងក្រុងព្រះសីហនុបាទគឺថាវាយកាប់ចាក់គ្នាជួនកាលមានប្រើប្រាស់នៅអាវុធជាតិផ្ទុះទៀតបាទនឹងហើយមិនត្រឹមដៅបបិតអីទេគឺមានកំភ្លើងទៅទៀតអញ្ចឹងគឺជនជាតិចិនចង្អល់នេះគឺថាគឺថាវាយទាត់ធាក់គ្នាបាទកាប់ចាក់គ្នាមិនខុសពីក្នុងរឿងចិនដែលខ្មែរយើងច្រើនតែយំមើលរឿងចិនហ្នឹងណារឿងចិនហ្នឹងគឺថាបាញ់គ្នាកាប់គ្នាបាទរត់ប្រសិទ្ធប្រសាទអញ្ចឹងបាននេះថានេះគឺជាសកម្មភាពគេថាខុសច្បាប់របស់ជនជាតិបរទេសបាទហើយជាពិសេសគឺថាជនជាតិចិនពៀលណាមួយក្រុម
ពីក្រុមឯហ្នឹងបាទដែលបង្កនៅអសន្តិសុខនិងខូចនៅសណ្ដាប់ធ្នាប់របស់ប្រទេសកម្ពុជាអញ្ចឹងហើយសមត្ថកិច្ចលោកមណែលបដិបដោយទេបាទគឺថាចាប់ក្របួចបានរហូតហើយជាពិសេសហ្នឹងគឺថាបាត់ល្មើសកេមអនឡាញណាទីវិចាគឺថាចាប់ម្ដងបានសតវត្សរ៍ភាគរយនេះអញ្ចឹងគឺប្រមូលផ្ដុំគ្នាប្រព្រឹត្តនៅបាត់ល្មើសបច្ចេកវិទ្យាហ្នឹងបាទបាត់ល្មើសបច្ចេកវិទ្យាដែលយុគធានបាត់ល្មើសបច្ចេកវិទ្យាដែលគឺសុំអត់